ជម្រាបសួរខ្ញុំបាទខំពិសិដ្ឋបាទអ្វីដែលខ្ញុំនឹងចែករំលែកជាមួយនឹងបងប្អូននៅទីនេះគឺជាអ្វីមួយដែលខ្ញុំបានរៀបចំសម្រាប់បងប្អូនយើងនៅក្នុងសហគមន៍ Mastery 2.0ដែលយើងបានចូលរួមនៅក្នុងកម្មវិធី Half Marathon ដែលជាការរៀបចំរបស់គណៈកម្មការជាតិអូឡ িম্প ិកហើយយើងបានដាក់ឈ្មោះកម្មវិធីសម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0ដែលមានគ្នាយើងម្លានបាទខ្ញុំដាក់ចំណងជើងថា run toward mastery បាទយើងរត់ដើម្បីធ្វើដំណើរទៅកាន់ភាពជា mastery បងប្អូនយើងដែលគាត់នៅក្នុង mastery 2.0ដែលបានចូលរួមគាត់យល់ពីអ្វីដែលជាអត្តន័យយល់អំពីសារៈយល់ពីខ្លឹមនៃពាក្យថា run toward mastery ដែលជារឿយៗនៅពេលដែលយើងធ្វើការបង្ហាត់បង្ហាញសម្រាប់យើងជា coach សម្រាប់បងប្អូនដែលជា coach ជាអ្នកសម្របសម្រួលវិធីសាស្ត្រនៅក្នុងការបង្ហាត់បង្ហាញមនុស្សម្នាក់ឬក៏មនុស្សមួយក្រុមពិសេសសហគ្រិនអ្នកធ្វើវិនិយោគយើងត្រូវមានវិធីសាស្ត្រនៅក្នុងការប្រើប្រាស់នៅ metaphor នៅការផ្លាស់ប្ដូរនៅមជ្ឈដ្ឋានផ្លាស់ប្ដូរនៅបរិយាកាសផ្លាស់ប្ដូរនៅការប្រៀបធៀបដើម្បីឲ្យមនុស្សមាននៅកំណត់ច្នៃប្រឌិតដើម្បីឲ្យមនុស្សចាក់ជ្រៅទៅកាន់អ្វីមួយដែលជាការបង្កើតថ្មីចាក់ជ្រៅទៅកាន់អ្វីមួយដែលជាប្រភពនៃសក្តានុពលធម្មពលរបស់ពួកគាត់តាមរយៈការប្រើប្រាស់នៅវិធីសាស្ត្រផ្សេងផ្សេងហើយខ្ញុំនឹងជម្រាបជូននៅវិធីសាស្ត្រមួយចំនួនដែលយើងបានប្រើប្រាស់កម្មវិធី Half Marathon គឺជាថ្នាក់ដើម្បីតាក់ចិត្តយើងទៅរត់នៅសៀមរាបតែដោយឡែកដំណើរផ្លូវដែលយើងដើរទៅសៀមរាបនៅពេលដែលយើងរៀបចំទៅមុនប្រហែលជាមួយខែយើងបានរៀបចំយើងបានអភិវឌ្ឍយើងបានប្រុងប្រៀបនៅរឿងមួយចំនួនតទៅជាមួយផ្នែកចិត្តសាស្ត្រតទៅផ្នែកអារម្មណ៍តទៅជាមួយផ្នែករាងកាយតទៅផ្នែកយុទ្ធសាស្ត្រមួយចំនួនរួចទៅហើយអញ្ចឹងសំណួរដែលបងប្អូនអាចចោទសួរថាហេតុអីបានជាលោកគ្រូនិយាយថាការរត់ឬក៏សកម្មភាពមួយចំនួនជួយទៅដល់សហគ្រិនជួយទៅដល់អ្នកធ្វើវិនិយោគជួយទៅដល់ក្រុមគ្រួសារឲ្យគាត់រស់នៅក្នុងស្ថានភាពមួយដែលមានសុភមង្គលបានប្រសើរមានសេចក្តីសុខផ្លូវចិត្តកាន់តែជ្រាលជ្រៅហើយគាត់ទទួលបានការកើនឡើងប្រាក់ចំណូលឬក៏មានឱកាសនៅក្នុងការពង្រីកនៅក្រុមហ៊ុនជីវកម្មរបស់គាត់ដោយអ្វីដែលខ្ញុំបានរៀបចំធ្វើសម្រាប់បងប្អូនយើងចាប់តាំងពីឆ្នាំ2016មកគឺជារឿយៗនៅពេលដែលមានកម្មវិធី Half Marathon ដែលមានបងប្អូនយើងដែលគាត់ចុះឈ្មោះរត់21គីឡូចុះឈ្មោះរត់10គីឡូបាទដើម្បីគាត់ទទួលបានអ្វីមួយដែលខ្ញុំបានរៀបចំចងក្រងពីអំពើទៅអំពើធ្វើជា metaphor បាទធ្វើជាការប្រៀបធៀបវា metaphor គឺជាវិធីសាស្ត្រវាគឺជាយន្តការនៅក្នុងការប្រណការបង្ហាត់បង្ហាញរបស់ coach បាទដែលជារឿយៗអ្នកដែលគាត់មានជំនាញពិតប្រាកដនៅក្នុងការធ្វើការបង្ហាត់បង្ហាញគេមានវិធីសាស្ត្របាទរាប់សិបជំពូកដើម្បីឲ្យមនុស្សយកឈ្នះខ្លួនឯងដើម្បីឲ្យមនុស្សយកឈ្នះនៅបញ្ហាដែលគាត់កំពុងទៅជួបប្រទះដើម្បីឲ្យមនុស្សទទួលបាននៅកូនសោនៅក្នុងការដោះស្រាយនៅអ្វីមួយដែលជាបញ្ហានៅចំពោះមុខក៏ដូចជាបញ្ហានៅថ្ងៃអនាគតរបស់គាត់បាទអញ្ចឹងសំណួរដែលបងប្អូនចោទសួរថាហេតុអីបានជាចាំបាច់ទៅរត់រួចហើយលោកគ្រូនិយាយថាការរត់ប្រៀបធៀបជាមួយនឹងការធ្វើអាជីវកម្មប្រៀបធៀបជាមួយនឹងការធ្វើវិនិយោគប្រៀបធៀបជាមួយនឹងការរស់នៅក្នុងជីវិតក្រុមគ្រួសារបើហេតុអីតាអញ្ចឹងខ្ញុំនឹងជម្រាបជូនទៅតាម flow ទៅតាមលំនាំនៃកម្មវិធីដែលយើងបានរៀបចំត្រុសត្រុសបាទដែលបងប្អូនយើងក៏បានចូលរួមការពីថ្ងៃអាទិត្យបាទតាពិតយើងទៅថ្ងៃអាទិត្យអឺថ្ងៃសៅរ៍បាទថ្ងៃសៅរ៍យើងធ្វើដំណើរទៅថ្ងៃអាទិត្យយើងរត់បាទរួចហើយថ្ងៃច័ន្ទយើងត្រឡប់មកវិញតែ3ថ្ងៃនេះគឺកម្មវិធីរបស់យើងគឺពេញបាទពេញអញ្ចឹងសម្រាប់បងប្អូនដែលកន្លងមកអ្នកខ្លះក៏សួរថាតើធ្វើយ៉ាងម៉េចទើបមានឱកាសនៅក្នុងការចូលរួមកម្មវិធីឧទាហរណ៍ដូចជាការរត់ដែលផ្សារភ្ជាប់ជាមួយនឹងការធ្វើវិនិយោគការធ្វើសមាធិដែលផ្សារភ្ជាប់ជាមួយនឹងការកសាងទ្រព្យផ្សារភ្ជាប់ជាមួយនឹងសេចក្តីសុខឬក៏សុភមង្គលក្រុមគ្រួសារបាទភាគច្រើនខ្ញុំរៀបចំកម្មវិធីទាំងអស់នេះគឺសម្រាប់អ្នកដែលស្គាល់ខ្ញុំច្បាស់អ្នកដែលដឹងថាខ្ញុំជាអ្នកណាពិតប្រាកដអ្នកដែលជាមនុស្សដែលមានផ្នត់គំនិតមួយគឺចង់ស្វែងយល់អំពីគន្លឹះនៅក្នុងការកសាងទ្រព្យពិតប្រាកដមានពិតប្រាកដដោយឡែកមិនមែនជាមនុស្សដែលចង់មានឆាប់អញ្ច
អញ្ចឹងជារឿយរឿយគឺខ្ញុំរៀបចំសម្រាប់បងប្អូនយើងនៅក្នុងសហគមន៍ Mastery 2.0 ក្រុមគ្រួសាររបស់គាត់ក៏ដូចជាមិត្តភ័ក្តិរបស់គាត់ហើយអ្នកដែលធ្លាប់ឆ្លងកាត់កម្មវិធីរបស់ខ្ញុំមកជំនួសឧទាហរណ៍ដូចជា Cashflow Workshop អ្នកចូលរួមកម្មវិធី YouTube 2.0 ឬក៏កម្មវិធីផ្សេងផ្សេងទៀតបាទលំហូរដែលយើងបានរៀបចំនៅក្នុងកម្មវិធីរបស់យើងខ្ញុំនឹងជម្រាបជូនសម្រាប់បងប្អូនយើងត្រួសត្រាដោយសារខ្ញុំមើលឃើញថាវាជាចំណែកមួយដែលជួយឲ្យបងប្អូនយើងធ្វើការស្វែងយល់នៅពេលដែលបងប្អូនរត់ហាត់ប្រាណនៅពេលដែលបងប្អូនធ្វើអ្វីមួយចាប់ផ្ដើមធ្វើការឆ្លុះបញ្ចាំងធ្វើការប្រៀបធៀបវាគឺជា metaphor of life វាគឺជា metaphor of wealth វាគឺជា metaphor of business ដែលយើងធ្វើការប្រៀបធៀបរួចហើយយើងចាប់ផ្ដើមរកកូនសោដើម្បីយើងដើរឆ្ពោះទៅកាន់គោលដៅរបស់យើងបានកាន់តែប្រសើរហើយពិសេសជាងនោះទៅទៀតនោះគឺនៅពេលដែលយើងធ្វើដំណើរដើរទៅកាន់គោលដៅរបស់យើងយើងសប្បាយយើងរីករាយយើងពេញចិត្តយើងអំណរសាទរចំពោះគ្រប់ជំហានដែលយើងដើរទៅដោយឡែកបើសិនជាយើងអត់យល់ពីអត្តកម្បាំងអត់យល់ពីសិល្បៈនៃជីវិតរបស់នៅទេយើងគិតថាអូតើតែខ្ញុំសម្រេចបានលទ្ធផលប៉ុណ្ណេះទើបខ្ញុំសប្បាយចិត្តតើតែខ្ញុំទិញបានរបស់នេះមួយទើបខ្ញុំជោគជ័យតើខ្ញុំទិញបានផ្ទះមួយឬក៏មួយឆ្នាំតើខ្ញុំទិញបានផ្ទះពីរទើបខ្ញុំសប្បាយចិត្តឬក៏សម្រាប់ពួកខ្ញុំកន្លងមកគឺខ្ញុំដាក់គោលដៅថាក្នុងមួយខែយើងទិញយ៉ាងហោចណាស់ហើយបានអចរណៈទ្រព្យមួយដោយឡែកយើងធ្វើបានពីរអញ្ចឹងបើសិនយើងគិតថាអូតើតែខ្ញុំទិញអចរណៈទ្រព្យមួយខែបានពីរបានយើងសប្បាយចិត្តចុះបើសិនជាខែខ្លះយើងទិញអត់បានពីរយើងទិញបានតែមួយឬក៏យើងខែខ្លះយើងទិញអត់បានមួយទេរហ័យយើងមានអារម្មណ៍យ៉ាងម៉េចបាទអញ្ចឹងយើងដំណើរផ្លូវរបស់យើងគឺសប្បាយចិត្តរីករាយបេតិរួចហើយសរុបជាលទ្ធផលនៅពេលដែលយើងបូករួមទៅមួយខែជា average គឺយើងបាន2បាទនៅក្នុងកម្មវិធី running toward mastery ដែលខ្ញុំបានរៀបចំរចនា design ចេញជា3ថ្ងៃបាទថ្ងៃទី1បាទថ្ងៃទី1តាមពិតមុនពេលចូលដល់ថ្ងៃទី1ខ្ញុំសូមលើកយកនៅអ្វីមួយដែលជាកម្មវិធីពិតប្រាកដកម្មវិធីពិតប្រាកដនៅពេលដែលបងប្អូនយើងគាត់សម្រាប់ចិត្តចោះឈ្មោះនៅក្នុង Running Toward Mastery យើងបានបង្កើតនៅក្រុមមួយបាទនៅស្រុកក្រៅអ្នកដែលគាត់ធ្វើជា coach ដូចខ្ញុំអញ្ចឹងអ្នកដែលអាចមានលទ្ធភាពមានសិទ្ធនៅក្នុងការនៅក្នុង group chat ជាមួយនឹង coach បាទអ្នកនឹងតតែវិនិយោគរាប់ពាន់រាប់ម៉ឺនដុល្លារបាទដោយសារគេចង់បានមនុស្សដែលមានការបញ្ញាចិត្តមនុស្សដែលមានការតាំងចិត្តមនុស្សដែលមានលក្ខណៈសច្ចការមិនជាមនុស្សដែលសច្ចកម្មសច្ចកម្មមិនន័យថាអត់មានការប្រងព្រៀបមនុស្សខ្ជិលមនុស្សច្រអូសមនុស្សដែលពឹងផ្អែកលើកត្តាខាងក្រៅមេឃផ្កាយរួចហើយនៅពេលដែលលទ្ធផលជីវិតអត់បានល្អគាត់ដាក់តនកម្មឲ្យខ្លួនឯងរួចហើយគាត់ថាហេតុអីបានជាពិភពលោកដាក់តនកម្មឲ្យខ្ញុំហេតុអីបានជាព្រះដាក់តនកម្មឲ្យខ្ញុំអញ្ចឹងនៅក្នុងកម្មវិធីរបស់យើងបាទយើងប្រើប្រាស់នៅគោលការណ៍មួយនៅពេលដែលពួកគាត់ចុះឈ្មោះចូលនៅក្នុងកម្មវិធីយើងបានដាក់គាត់ចូលទៅក្នុងក្រុមនេះបាទក្រុម Running Toward Mastery អញ្ចឹងយើងតែងតែធ្វើការផ្ដល់ជូននៅការបង្ហាត់បង្ហាញមុនពេលកម្មវិធីឲ្យគាត់យល់អំពីចិត្តសាស្ត្រនៃការរត់ចិត្តសាស្ត្រនៃការប្រើប្រាស់អាហារចិត្តសាស្ត្រនៃការប្រើប្រាស់ទឹកបាទរួមទាំងវិធីសាស្ត្រនៅក្នុងការញ៉ាំទឹកវិធីសាស្ត្រនៅក្នុងការញ៉ាំអាហារវិធីសាស្ត្រនៅក្នុងការថែទាំសុខភាពតើតើវាមានន័យយ៉ាងម៉េចសម្រាប់ការកសាងទ្រព្យវាមានន័យយ៉ាងម៉េចសម្រាប់ការធ្វើអាជីវកម្មការអភិវឌ្ឍខ្លួនក្រុមគ្រួសារអញ្ចឹងតាមពិតទៅមុនពេលកម្មវិធីគឺយើងមានដំណើរការនៅក្នុងការរៀបចំនៅក្នុងនេះបាទយ៉ាងយូររួចទៅហើយដូចខ្ញុំបានជម្រាបជូននៅខាងក្រៅបាទនៅស្រុកក្រៅខូចដែលអនុញ្ញាតឲ្យយើងជាសិស្សបាទយើងជាអតិជន client ចូលរួមនៅក្នុងក្រុមឆាតរបស់គាត់លោកណាតើយើងវិនិយោគរាប់ពាន់រាប់ម៉ឺនដុល្លារដូចថាមិនមែនរឿងលុយទេគឺរឿងមនុស្សដែលមានការតាំងចិត្តមនុស្សដែលមានអំណត់មនុស្សដែលមានវិន័យបាទបើសិនជាយើងយកមនុស្សដែលមិនមានវិន័យចូលទៅក្នុងក្រុមវាធ្វើឲ្យប៉ះពាល់ទៅដល់អ្នកផ្សេងទៀតបាទប៉ះពាល់អារម្មណ៍អញ្ចឹងយើងយកការបងថវិកាចំនួនណាមួយនោះធ្វើជារណាំងកុំឲ្យមនុស្សខ្លះដែលគាត់មានអារម្មណ៍ថាដោយសារតែ free ទើបខ្ញុំចូលដោយសារតែ too ថ្លៃទើបខ្ញុំចូលអញ្ចឹងយើងអត់ចង់បានអញ្ចឹងទេដើម្បីយើងរីកចម្រើនដើម្បីយើងជោគជ័យយើងត្រូវការមនុស្សដែលមាន commitment មនុស្សដែលមានការតាំងចិត្តមនុស្សដែលមានការបដិញ្ញាចិត្តមនុស្សដែលមានវិន័យជាទូទៅគាត់ជោគជ័យនៅក្នុងជីវិតជាក្តីសន្និដ្ឋានមួយដែលខ្ញុំមើលឃើញអញ្ចឹងមានន័យថា
ការវិនិយោគថវិកាចំនួនណាមួយនោះមិនមែនជាបញ្ហារបស់គាត់ទេដោយសារតែគាត់វិន័យគាត់មានការគាត់មានវិន័យគាត់មានការតាំងចិត្តគាត់ជាមនុស្សឧស្សាហ៍ព្យាយាមគាត់មានការសហការមួយអ្នកដទៃគាត់ជាមនុស្សដែលមានគំនិតមួយវិជ្ជមានជាមួយខ្លួនឯងវិជ្ជមានមួយអ្នកដទៃអញ្ចឹងគាត់រីកចម្រើនគាត់ជោគជ័យអញ្ចឹងគាត់ចូលរួមនៅក្នុងក្រុមបានបន្តមកទៀតនៅពេលដែលយើងចាប់ផ្ដើមរៀបចំកម្មវិធីបាទនៅថ្ងៃទី1នៅពេលដែលពួកគាត់ឡើងឡានម៉ោង4កន្លះបាទគាត់ត្រូវទៅជួបជុំគ្នាម៉ោង5បាទម៉ោង5គាត់ត្រូវទៅជួបជុំគ្នារួចហើយនៅពេលដែលគាត់ជួបជុំគ្នាអ្នកណាដែលគាត់មកយឺតតែ1នាទីគាត់ត្រូវអស់$20បាទអ្នកណាដែលមកយឺត1នាទីមុនពេលមកម្នាក់គាត់អស់$20អញ្ចឹងយើងអត់ចាំបាច់និយាយច្រើនជាមួយនឹងគ្នាយើងទេហើយណាមួយអ្នកដែលគាត់មានការតាំងចិត្តមានវិន័យមនុស្សដែលមានភាពរីកចម្រើននៅក្នុងជីវិតយើងអត់ចាំបាច់ដាក់ទឿនគាត់ច្រើនទេបាទអញ្ចឹងដែលអ្វីមួយដែលជាគុណតម្លៃនៃការកំណត់នៅបទដ្ឋាននៃច្បាប់ទម្លាប់ឲ្យបានល្អប្រសើរនៅក្នុងក្រុមរបស់យើងគឺធ្វើឲ្យយើងមិនពិបាកធ្វើឲ្យយើងមានអារម្មណ៍មួយគឺជ្រះស្រឡះដោយសារយើងអត់ចាំបាច់ទៅដោះស្រាយបញ្ហាអូអ្នកនេះមកយឺតអ្នកនោះមានសភាពរតេរតូតគឺអត់ចាំបាច់ទេដោយសារមនុស្សមានទំនួលខុសត្រូវខ្ពស់មនុស្សមានវិន័យខ្ពស់មនុស្សមានការតាំងចិត្តខ្ពស់អញ្ចឹងគាត់មកដល់មកលុយ20ដុល្លារដែលគាត់ខាតបង់មិនមែនជារឿងសំខាន់សម្រាប់គាត់ទេបាទមិនមែនជារឿងសំខាន់សម្រាប់គាត់ទេអញ្ចឹងបានអ្នកខ្លះដោយសារតែ20 30ដុល្លារវាតិចតួចពេកគ្នាគាត់សុខចិត្តមិនមែនខ្ញុំទេគ្នាគាត់សុខចិត្តបាទបញ្ចេញគ្នាដាក់រហូតដល់100 200ដុល្លាររហូតដល់អ្នកខ្លះដាក់ដល់10,000ដុល្លារអ្នកខ្លះដល់ដាក់ដល់100,000ដុល្លារនៅក្នុងកម្មវិធី Mastery 2.0 របស់យើងដោយសារគាត់មើលឃើញថាដៃគូរបស់គាត់ឬក៏សមាជិកនៅក្នុងក្រុមរបស់គាត់ខ្លះ20ដុល្លារ50ដុល្លារ100ដុល្លារអត់ស្គៀបគាត់បាទអត់ធ្វើឲ្យគាត់មានអារម្មណ៍ថាវាតិចវាអត់ច្រើនសម្រាប់គាត់អញ្ចឹងនៅពេលដាក់ដល់10,000គាត់មានអារម្មណ៍ថាច្រើនអញ្ចឹងគាត់ប្រឹងគាត់ចាប់ដើមរីកចម្រើនតទៅមុខទៀតអ្នកខ្លះគាត់រីកចម្រើនផ្នែកថវិកាគាត់រីកចម្រើនផ្នែកទ្រព្យសម្បត្តិគាត់មានផ្ទះមានអីប៉ុន្តែអ្វីមួយដែលគាត់ត្រូវពង្រឹងនោះគឺតកតងជាមួយនឹងសុភមង្គលនៅក្នុងក្រុមគ្រួសារតកតងជាមួយនឹងសេចក្តីសុខផ្លូវចិត្តតកតងជាមួយនឹងសុខភាពផ្លូវកាយរបស់គាត់ដោយសារតែគាត់បដោតតែមួយផ្នែកធ្វើឲ្យគាត់បាត់បង់ផ្នែកណាមួយឧទាហរណ៍ដូចជាមានបញ្ហារកម្មរកោនៅក្នុងក្រុមគ្រួសារឧទាហរណ៍ដូចជាមានបញ្ហាកាឡូរបស់គាត់អត់ល្អហើយមានជាតិអាស៊ីតមានជាតិខ្លាញ់ឬក៏សុខភាពរបស់គាត់បាទបេះដូងរបស់គាត់អាចប្រឈមមុខជាមួយនឹងបញ្ហាអញ្ចឹងទៅបើសិនជាគាត់មិនមានការថែទាំអញ្ចឹងយើងធ្វើរឿងទាំងអស់ហ្នឹងដើម្បីឲ្យមនុស្សមានភាពជោគជ័យលក្ខណៈរួមភាពជោគជ័យលក្ខណៈរួមមានន័យថាគាត់មានសុខភាពផ្លូវកាយល្អគាត់មានសុភមង្គលក្នុងក្រុមគ្រួសារល្អក៏មានចំណេះដឹងពងខ្ពស់គាត់មានប្រភពប្រាក់ចំណូលមួយជាក់លាក់សម្រាប់ទីជំហានទី1គឺប្រភពប្រាក់ចំណូលមួយជាក់លាក់ជំហានទី2គឺប្រភពចំណូលច្រើនជាក់លាក់ហើយបន្តមកទៀតគាត់ត្រូវមានតំណែងតំណងល្អនៅក្នុងសង្គមគាត់មានការចូលរួមបរិច្ចាគជួយសង្គមគាត់មានសេចក្តីសុខផ្លូវចិត្តល្អហើយបន្តមកទៀតយើងបានបដោតទៅលើចំណែកមួយដែលសំខាន់បាទដោយសារយើងមើលឃើញថាប្រភពមួយដ៏សំខាន់ដែលធ្វើឲ្យមនុស្សរីកចម្រើនជោគជ័យគឺសុភមង្គលក្រុមគ្រួសារជាមួយនឹងប្រភពថវិកាចាប់ប្រភពថវិកាដែលខ្ញុំជម្រាបជូនពីខាងដើមគឺពាក់ព័ន្ធជាមួយរឿង2ហើយរឿងទី1គឺពង្រឹងអាជីវកម្មរឿងទី2គឺការធ្វើវិនិយោគអញ្ចឹងបាននៅក្នុងកម្មវិធីរបស់យើងបញ្ចូលរឿងទាំងអស់ហ្នឹងបាទអញ្ចឹង run toward mastery វាគឺជាចំណែកមួយដែលយើងធ្វើលក្ខណៈ holistic លក្ខណៈប្រមូលផ្ដុំលក្ខណៈរួមដើម្បីឲ្យបងប្អូនគាត់ស្វែងយល់ខ្ញុំនិយាយថាស្វែងយល់ក៏អត់ត្រូវដែរបាត់ពិសោធន៍បាទស្វែងយល់ពេលខ្លះវានៅក្នុងកម្រិតទ្រឹស្ដីបាទចេះដឹងនៅក្នុងកម្រិតទ្រឹស្ដីតែពួកគាត់គឺមានបាត់ពិសោធន៍ខ្ញុំអត់ចង់ឲ្យមនុស្សចេះច្រើនទេខ្ញុំចង់ឲ្យមនុស្សមានបាត់ពិសោធន៍ច្រើនព្រោះមនុស្សចេះច្រើនពេលខ្លះអត់មានផលប្រយោជន៍នៅក្នុងក្រុមគ្រួសាររបស់គាត់ទេគាត់អាចអានសភើជាច្រើនក្បាលគាត់អាចចូលកម្មវិធីសិក្សាសាលាជាច្រើនក្បាលតែខ្ញុំចង់ឲ្យគាត់ជាមនុស្សដែលមានបាត់ពិសោធន៍ច្រើនព្រោះហើយនៅពេលដែលមនុស្សមានបាត់ពិសោធន៍ច្រើនគូផ្សំនឹងមានចំណេះដឹងច្រើនល្អបាទល្អប្រសើរទាំងពីរនេះគឺល្អតែបើសិនបានតែចំណេះដឹងហើយអត់ប្រមអនុវត្តអត់ប្រមធ្វើអត់ប្រមបដិបត្តិអត់ល្អទេអ្នកខ្លះគេគិតថាល្អគេអាចឬក៏បងប្អូនយើងកំពុងតែទស្សនានឹងគិតថាអូលោកគ្រូនិយាយត្រូវបាទប
បាទនិយាយទៅហើយក៏អត់ចាំបាច់ជឿខ្ញុំដែរអត់ចាំបាច់ឯកភាពជាមួយខ្ញុំទេហើយក៏អត់ចាំបាច់និយាយថាខ្ញុំនិយាយត្រូវឬក៏ខុសដែរស្ដាប់ចោលទៅមនុស្សដែលមានទ្រឹស្ដីច្រើនរួចហើយមិនអនុវត្តសម្រាប់ខ្ញុំគឺជាទម្រង់មួយនៃភាពក្រីក្រដោយសារគាត់អាចប្រើប្រាស់ថវិកាប្រើប្រាស់ពេលវេលាដើម្បីប្រមូលផ្ដុំនៅទ្រឹស្ដីដើម្បីទៅចូលរួមសិក្ខាសាលាចូលរួម training កម្មវិធីបណ្ដុះបណ្ដាលអានសិភៅនៅចាក់ឆ្ងាយពីក្រុមគ្រួសាររបស់គាត់ដោយឡែកគាត់មិនបង្កើតសមិទ្ធផលណាមួយជួយទៅដល់ក្រុមគ្រួសាររបស់គាត់សម្រាប់ខ្ញុំវាជាទម្រង់មួយនៃភាពក្រីក្រតែក្រីក្រនៅក្នុងកម្រិតខ្ពស់បាទអ្នកខ្លះតើតែអ្នកនឹងអត់លុយអ្នកនឹងអត់លំនៅឋានអីសមរម្យទើបចាត់ទុកថាគេមានភាពក្រីក្រតែដោយឡែកអ្នកខ្លះមានផ្ទះធំនៅមានសម្ភារៈប្រើប្រាស់ល្អល្អតែគាត់គឺជាមនុស្សដែលមានភាពក្រីក្រនៅផ្នែកខាងក្នុងអញ្ចឹងនៅក្នុងកម្មវិធីរបស់យើងនៅពេលដែលយើងឡើងឡានបាទយើងមាន session មួយពិសេសគឺ silent mode មានន័យថាកម្មវិធីដែលយើងមិននិយាយរកគ្នាកម្មវិធីដែលយើងរក្សាភាពស្ងៀមស្ងាត់នៅលើឡានមិនប្រើប្រាស់ទូរស័ព្ទដៃមិនអានសៀវភៅមិនបិទភ្នែកធ្វើសមាធិបាទគឺយើងស្ថិតនៅក្នុងស្ថានភាពដែលយើងអង្គុយនៅស្ងៀមបើភ្នែកបាទបើសិនជាគាត់បិទភ្នែកម្ដងបាទគាត់អស់$20ដុល្លារបើសិនជាគាត់កាន់ទូរស័ព្ទដៃចុចទូរស័ព្ទដៃម្ដងអស់$20ដុល្លារបើសិនជាគាត់ជជែកជាមួយអ្នកតីម្ដងអស់$20ដុល្លារអញ្ចឹងនៅពេលដែលគាត់ទៅដល់ស្គុននៅកន្លែងញ៉ាំបាយក៏ខ្ញុំមានកម្មវិធីគឺមិនឲ្យគាត់ជជែកគ្នាទេបាទទោះបីគាត់កំងកាហ្វេគាត់កំងភេសជ្ជៈកំងអីនៅកន្លែងភោជនីយដ្ឋានគឺគាត់អត់និយាយទេអញ្ចឹងសម្រាប់បងប្អូនខ្លះដែលនៅក្នុងវិស័យបដិបដាលឬក៏នៅក្នុងវិស័យបង្ហាត់បង្ហាញអាចច្បិចយកកម្មវិធីសំខាន់សំខាន់ដែលខ្ញុំលើកឡើងហើយឡាយខ្ញុំលើកទឹកចិត្តឲ្យស្វែងយល់អំពីចិត្តសាស្ត្របាទនៅពីខាងក្រោយទង្វើដែលខ្ញុំបានរៀបចំឲ្យពួកគាត់ធ្វើចិត្តសាស្ត្រនៅពីខាងក្រោយការអនុវត្តរួចហើយបន្តទៀតចិត្តសាស្ត្រនៅពីខាងក្រោយនៃការគិតវាមានកម្រិតច្រើន thinking បាទ psychology behind the action បន្តមកទៀតយើងត្រូវដើរជ្រៅបន្តិចទៀត psychology behind the thought the thinking ដូចបានយើង deep down មនសិការបាទ consciousness behind psychology បើសិនជាយើងអត់ចាក់ជ្រៅទៅកាន់ដែលយើងចាប់ដើមដើរចេញពីចិត្តសាស្ត្រនៅពីខាងក្រោយទង្វើសកម្មភាពចិត្តសាស្ត្រនៅពីខាងក្រោយការគិតចិត្តសាស្ត្រនៅពីខាងក្រោយបន្តមកទៀតមនសិការឬក៏សតិនៅពីខាងក្រោយនៃការគិតទេនៅពេលហ្នឹងយើងកំពុងតែធ្វើតម្រាប់តាមសត្វស្វាហើយមានន័យថាយើង monkey see monkey do បាទស្វាជាទូទៅឃើញគេធ្វើអីធ្វើហ្នឹងសត្វផ្សេងឬម្ចាស់និយាយអីនិយាយតាមហ្នឹងអញ្ចឹងដោយសារយើងជាមនុស្សយើងមានការគិតបាទយើងមានប្រដាប់គិតព្រោះហើយយើងមានមនសិការយើងមានសតិយើងធ្វើអីមួយជៀសវាងការកូពីពីអ្នកដទៃជៀសវាងការចម្លងពីអ្នកដទៃដោយមិនមានសតិមិនមានសម្បញ្ញៈនៅក្នុងការដឹងថាតើនៅជម្រៅដល់ជ្រៅនៃសតិនៃមនសិការនៃទង្វើដែលគាត់ធ្វើនៃកម្មវិធីដែលគាត់អនុវត្តហ្នឹងតើមានអីគេនៅពីខាងក្រោយយកសកម្មភាពមួយមួយយកអ្វីដែលខ្ញុំចែករំលែករួចហើយយកទៅ meditate យកទៅសមាធិរួចហើយចាប់ផ្ដើមដើរទៅកាន់ប្រភពដើមបើសិនជាយើងមិនដើរទៅកាន់ប្រភពដើមទេយើងនឹងធ្វើអ្វីមួយប្រៀបបានដូចផ្កាពីរប្រភេទផ្កាបែប original ហើយនិងផ្កាបែប plastic នៅពេលដែលយើងធ្វើទៅដល់ដំណាក់កាលមួយយើងនឹង feel យើងនឹងមានអារម្មណ៍ថាជីវិតយើងអត់ពេញលេញសកម្មភាពរបស់យើងអត់ពេញលេញសកម្មភាពមិនផ្ដល់ឲ្យយើងអារម្មណ៍សុបាយមិនផ្ដល់ឲ្យយើងអារម្មណ៍រីករាយមិនផ្ដល់ឲ្យយើងនៅសុភមង្គលដោយសារយើងប្រើប្រាស់វិធីសាស្ត្រ copy បាទថតចម្លងយើងគឺជាមនុស្សដែលមានលក្ខណៈជាផ្កាកដាស់យើងអត់សុទ្ធយើងអត់មានលក្ខណៈដើមយើងអត់ original បន្ទាប់ពីយើងធ្វើ silent mode យើងចាប់ផ្ដើមធ្វើកម្មវិធីឆ្លោះប្រចាំងយើងចាប់ផ្ដើមកម្មវិធីមួយចំនួនបន្តទៅមុខបាទហូរហែនៅលើឡានដោយសារដូចបងប្រុសមួយដែលក្នុងមួយខែក៏លក់ម៉ូតូបានប្រហែលជា300គ្រឿងបាទមួយខែគាត់លក់បាន300គ្រឿងនៅក្នុងខាងរបស់គាត់គាត់បានចូលរួមនៅក្នុងកម្មវិធីដែលខ្ញុំរៀបចំពិសេសដំណើរលក្ខណៈសិក្សារៀនសូត្របាទជិះឡាន
tới na cả đời ao ta miền khi tới có tha tụ bay lục tới na có tới chỉ mùi đây nhưng cần mở con miền lạt phiệp xây lôi vì thế này kia đào tung liền là la còn lụ mà tô không mà khai đào bay rồi cương chiên còn miền business chỉ tràn và miền lạc nại xây xây tràn nhưng mình bảo hàng chung một quả thế là bảo vốn là mất lý score có thể còn chưa là na và còn miền phục business tăng vì lạc nạp cột cung tật xa và còn tờ công tơ tật nẹ pra pra vấn cột bàn lùi chạy tràn một tô mình lại cái nào hàng 100 đạn lùi ở kỳ chơi nó có thuê khá có thuê trả nó sao quật lưới quật cứ bậc cài và mình bỏ bị sao trả từ sau đây à chạy nhở tới tại bỏ bị sao ở à chạy nhở tới nó bê đây này dây từ sau đây nhở tới à chạy nhở quật tại nó bê đây này dây bài lại cái nào bỏ bị sao và hai chia ở chạy nhở quật thì lời lái quật có một men chìm nước đáy trôi chật tới bậc cụt trên cho mùi nạn nạn đây chìm nước đáy chui này là tay đi chấm ran chiêm nơi đai miền lệ khán giả mạnh và hơi sầm rạp nhóm để khán ông cảm thì mastery thu phá nhổ bom pháo na mũi đai trong chiều rộng cảm thì khi ông rồi hơi trong miền sơn thành là phep bài extraordinary và miền sập phep chỉ vượt luôn là tạm bài ocha và riêng bậc cai ban ban sa ban tiền ban ấy và no về và ở thì nơi tin ở thì đầm na đa từ can phep chiêm mastery nếu bây đại dương xoay rồi rồi bỏ thằng ổn ổn dương bắt bóng phép chiếc master vậy và dương chấp đá ấm ảnh là nhát ai rừng phần này khẳng kháu cổp xong cọt lưu dương dương ảnh bán có sang nào với mũi đã chỉ phép master thì phần này khẳng khẳng phép master mình mến cả làng đất xa cả ta khẳng kháu rồi hỏi cổp xong cọt khuôn dương cổp xong cọt nơi ảnh tạo sinh nhan identity bỏ dương ai xa lạp ai tôi tiệm một thị chỉ tu tới bụng cô đã miễn chú mũi bỏ xong lên khi nhầm ảnh dây mà bộ bệnh phần này rưu có mặc hai bì khai rưu có mặc dạp bê nà môi để gọt miền nghe nà môi cứ ở đây nhóm dạp bì bộ cô đà miền chú mô bỏ xong lê nhờ rộp rồi cho nàm rộp bọn cho nàm chứ tu tớ phiếp cho mặt trí bộ cốt cả trên khi khẳng khăn ông rồi hãy sai phê tờ nè khá nếu bê đà gọt nâu miền chân đồ miền dục mần sơ chìa là bây bà màn thì hãy gọt gọt chăng là bây nè tui nếu bê đà gọt tà lạp tớ vinh gọt miền đăng miền lươi thì tại nhóm con là trong một hai vì principle vì câu cả là bọc mastery nếu bây giờ dương an là nhà ở cả ta khẳng cao cộp sẵn cót dương làm bởi dương miền phía là bây là ba nhằm bởi dương miền kê chung kết dương miền này thay dương cấp phong ta sầm lắp phép chứa mastery bỏ dương hai phép chứa mastery bài vì lạc là thông chết cứ tranh vì khẳng khăn ông ta lập thơ vinh sai phía ta lập thơ vinh phía thông tơ thông tơ thông tơ là khẳng appreciation và thông tơ thông tơ thông tơ là khẳng phía xa cho bà rùi chia cứ precision với nhau về sai phê tờ sai phê tờ sai phê tờ tình đó tình đó tình đó tam rìa legacy tam dạng kê đầm này bỏ đọt đầy dương bàn bằng xo tục nơi khăn ông đầm này chú vật nạ đợt tấy nơi khăn ông chú vật nạ đầy dương bàn bằng hai chú vật mà nơi đầy dương bàn chui bằng riêng ủ thọ đôi chia xâm rạp nhóm cứ chia chầm lại mỗi nơi legacy rồi bỏ master bài lâm tán đại quát chia strategic partner rồi bỏ lộ Robert Kiyosaki và chân nhóm bảo vùng chọn nơi cái lại nhân là bọn ông khác còn và hai chị ô còn trong châu cảm thấy mastery thu pha nhau tại còn tạm đàn mơ bị phía mơ ô nơi cái lại xin kỳ miên là bọn đi là bọn lúc mơ tới hạ đôi chị ọ cha bà nơi dương đi cơ ọ thì nhóm nâng và chốt và chốt nhóm nâng thua ca bằng hàn bằng hàn nhóm nâng chung rung lên thực chất ở bọn ông rốt nơi tạm bài simplify simplify mình men men ấy tha dương mình chỉ pram rồi chết dương mình miền vì là nơi dương mình mất đi dương ai đôi nhầm tình chụp ôm pro này còn dây thảo ôm pro mỗi gọi dụ chiến chất sập nhầm còn miền mình tên ta miền bình áo sơ ta ở bờ score là khó này chúng ta chỉ vật bỏ khót cứ chỉ vật đại miền sụp hẹn cổ chỉ vật bỏ khót cứ chỉ vật đại mình miền ca rộng khan vì cả ta khẳng cả còn miền nơi khai mùi đại lập bay nơi bây trên trạng không chia bao dương đại miền tế cho miền ấy hay nơi khả nông tì rộng khai đầy thay thay phía chan bỏ cột thả kia phía chan bỏ cột chân cột cột miền cột chục cháy tái và mình nâng tách đài là skol cột để xa nút cứ chia về thị xác mùi lấy lại bớt sân chia nơi khả nông áp tạ sinh nhan bỏ dưỡng dương miền significant dương miền mà nông mà nẹ nơi khả nông khôn dương đại trang là bay là bán à nâng ok dương dương đi dài mà là dương rịp trang mà ra chẳng nào đồng nào play bởi dương tới bài bởi tại nơi khăn thùm rùm mỗi bài chia mastery mình mến lại cái nạ họ lột cái chênh cái trang
ឺអត់ទេយើងទៅលក្ខណៈបែបជា mastery move forward with grace move forward with compassion and love នៅពេលដែលយើងទៅដល់សៀមរាបបាទយើងមានកម្មវិធីពេលល្ងាចដែលខ្ញុំបញ្ចូលតាក់ទងជាមួយនឹង mastery session បែប meditation បែបសមាធិបែប self reflectionបាទមានន័យថាយើងធ្វើការឆ្លុះបញ្ចាំងពីដំណើរជីវិតខ្លួនយើងរួចហើយយើង link បាទយើងផ្សារភ្ជាប់នៅធម្មពលនៃការរត់ធម្មពលនៃការធ្វើអាជីវកម្មធម្មពលនៃការវិនិយោគធម្មពលនៃការកសាងទ្រព្យសម្បត្តិធម្មពលនៃការរកលុយជាមួយនឹងអ្វីមួយដែលធំជាងកម្លាំងរាងកាយរបស់យើងធំជាងកម្លាំងនៃការគិតរបស់យើងបាទដំណាក់កាលណាមួយនោះកម្លាំងនៃអនុភាពនៃការគិតដែលពួកបច្ចមប្រទេសគេនិយាយភាសាថា positive thinking ការគិតវិជ្ជមាន bullshit បាទវាមានន័យសម្រាប់មនុស្សមួយចំនួនតែនៅក្នុងកម្រិតជ្រៅមែនទែនបាទការគិតវិជ្ជមានអត់ជួយយើងទេបាទនៅក្នុងទម្រង់ណាមួយនោះគឺអត់ជួយយើងទេយើងត្រូវទៅកាន់កម្រិតមួយទៀតដែលជាប្រភពដ៏សែនជ្រៅតើតើជាមួយនឹង the source of love បាទ the source of love យើង connect ជាមួយនឹងធម្មពលណាមួយដែលអ្វីម្យ៉ាងនោះដែលខ្ញុំមិនអាចនិយាយនៅទីនេះអីដោយសារពេលខ្លះបងប្អូនគិតថាអូគ្រូនិយាយស្ដាប់ទៅហាក់ដូចជាមេឃផ្កាយឯច្រើនពេកខ្ញុំអត់យល់បាទអញ្ចឹងបានខ្ញុំនិយាយថាកម្មវិធីរបស់ខ្ញុំមួយចំនួនដូចជា full moon meditation ឬក៏កម្មវិធីមួយចំនួនបើសិនជាអត់ស្គាល់ខ្ញុំអ្នកខ្លះចូលមកជួនកាលគាត់ចាប់ដើមផ្អើលមកគាត់ចូលរួមអត់បានពេញលេញទេដោយសារគាត់អត់យល់នៅអ្វីដែលយើងនិយាយគាត់រស់នៅក្នុងពិភពផ្សេងគ្នាបាទនៅពេលដែលយើងកំពុងតែដើរទៅកាន់មណ្ឌលនៃជីវិតធម្មពលនៅផ្នែកខាងក្នុងនៃជីវិតគាត់ផ្ដោតលើកត្តាខាងក្រៅដើម្បីគាត់ដើរទៅមុខលឿនរីចម្រើនទៅមុខលឿនជោគជ័យទៅមុខលឿននៅខណៈដែលយើងរស់ sparkរកកម្លាំងធម្មពលដូចជា Buzzy បាទម៉ូតូខ្ញុំប្រើ Buzzy អញ្ចឹងយើងយក Spark ដែលនៅផ្នែកខាងក្នុងដែលអនុញ្ញាតឲ្យយើងមានចំហេះមានកម្ដៅមានធម្មពលពីពេលទៅពេលដល់មិនចាំបាច់ឲ្យអ្នកដទៃនិយាយថា You are strong you are powerful you are awesome you are the best you can do it យើងអត់ត្រូវការទេបាទយើងត្រូវការផ្នែកខាងក្នុងដែល move យើងទៅមុខអញ្ចឹងយើងមាន session ពេលល្ងាចតើថ្ងៃទី2ដូចបងប្អូនដឹងហើយគឺទៅថ្ងៃអាទិត្យកម្មវិធីដែលគណៈកម្មការជាតិអូឡ িম্প ិកគាត់រៀបចំគឺកម្មវិធី Half Marathon ដែលមានអ្នកចូលរួមច្រើនមែនទែនបាទ 12,000 អ្នកជាងដែលមានមកពីប្រទេសផ្សេងៗអញ្ចឹងវាជាមោទនភាពរបស់ប្រទេសជាតិកម្ពុជាយើងដែលមានអ្នកចូលរួមច្រើនវាជាមោទនភាពរបស់ទឹកដីអង្គរដែលមានការគាំទ្របើប្រៀបធៀបនៅពេលដែលខ្ញុំធ្លាប់ទៅរត់នៅខាងកំពង់សោបាទតែអត់ដល់10,000អ្នកទេកាលនោះដូច6,000អ្នកអីជាងទេហើយនៅទីក្រុងភ្នំពេញក៏អត់ដល់10,000អ្នកដែរកន្លងមកអញ្ចឹងនៅអង្គរជាទូទៅគឺមានអ្នករត់ច្រើនអញ្ចឹងជាអ្វីមួយដែលយើងក៏បីយល់ពីពាក្យថាគេតំណាងគេមរតកវាគឺជាទ្រព្យសម្បត្តិដែលដូនតាគាត់បានបន្សល់ទុកឲ្យមនុស្សរាប់រយចំណររាប់រយតំណបាទរាប់រយតំណតទៅមុខទៀតខ្ញុំមិនដឹងថាប៉ុន្មានតំណទេមិនអត់មានពីណាដឹងអញ្ចឹងអ្វីដែលគាត់ធ្វើគឺជាមេរៀនមួយដ៏សំខាន់ដែលយើងត្រូវធ្វើបន្តសម្រាប់អ្នកជំនាន់ក្រោយរបស់យើងតាមរយៈធ្វើអ្វីមួយដែលយើងអាចធ្វើបានទៅតាមសមត្ថភាពរៀងៗខ្លួនហើយយើងកុំព្យាយាមផ្លាស់ប្ដូរពិភពលោកផ្ដាស់ផ្លាស់ប្ដូរខ្លួនឯងអ្នកដែលផ្លាស់ប្ដូរអ្នកដទៃបានចាប់ផ្ដើមពីខ្លួនឯងបាទចាប់ផ្ដើមពីខ្លួនឯងកុំទៅព្យាយាមផ្លាស់ប្ដូរអ្នកដទៃផ្លាស់ប្ដូរខ្លួនឯងប្រឹងប្រែងអភិវឌ្ឍសមត្ថភាពប្រឹងប្រែងបើសិនជាគ្រួសារខ្មែរយើងមកគ្រួសារគ្រប់គ្រួសារបាទចាប់ផ្ដើមពីគ្រួសារមួយមានគ្រប់គ្រួសារទៅមានថាគ្រប់គ្រួសារមានពេលមានដូចប្រទេសសិង្ហបុរីអញ្ចឹងបាទនៅប្រទេសសិង្ហបុរីគឺខុសប្រទេសណាដែលហ៊ានទៅមើលស្រាលមើលអីគាត់ទេដោយសារតែគាត់ជោគជ័យគាត់មានបាទអញ្ចឹងកន្លែងនេះសំខាន់នៅពេលដែលយើងនៅក្នុងកម្រិតមួយបាទប្រទេសមួយចំនួនអាមេរិកក៏មើលស្រាលហាប់ទេនៅអូខេអញ្ចឹងបន្តមកទៀតយើង move ទៅចំណែកដែលសំខាន់នៅក្នុងកម្មវិធីរបស់យើងគឺផ្នែករត់បាទនៅពេលដែលយើងទៅរត់ហ្នឹងគឺគាត់រត់មានលក្ខណៈជាដៃគូបាទគាត់អាចរត់តែឯងបានទេអ្នកណាមួយដែលរត់
រត់ចោលដៃគូទៅដល់ finishing line មុនទៅដល់គោលដៅមុនតែនឹងគឺអស់លុយហើយបាទព្រោះឯងគាត់ត្រូវបង់ចូលចប់មនុស្សធម៌និយាយចំយើងបកកាល room ច្រើនដើម្បីឲ្យគាត់ធ្វើកិច្ចការណាមួយมันមានលក្ខណៈជាឯកតបុគ្គលទេបាទទោះបីយើងដឹងឲ្យរត់យើងអាចចាំបាច់រត់មានក្រុមទេបាទយើងរត់តែឯងឲ្យដល់ចឹងគាត់រត់មានលក្ខណៈជាដៃគូអ្នកខ្លះ3នាក់បាទ3នាក់ហ្នឹងគាត់ទៅរហូតហើយលក្ខណៈពិសេសរបស់បងប្អូនយើងគឺអញ្ចេះអ្នកដែលរត់ចម្ងាយ21គីឡូលើកទី1មានន័យថាពីមុនមកគាត់អត់ដែលរត់សោះគាត់ដែលរត់សោះអត់ដែលចូល half marathon អត់ដែលរត់បាន5គីឡូអត់ដែលរត់បាន10គីឡូអត់ដែលសោះព្រោះអត់បានហាត់អីសមអីច្រើនទៀតទោះបីយើងផ្ដល់ឱកាសឲ្យគាត់ហាត់សមមួយខែអ្នកខ្លះគាត់បានហាត់បានសមអីច្រើនទេរួចហើយគាត់ទៅរត់អ្វីដែលយើងមានមោទនភាពគឺគាត់រត់ដល់ទិសដៅ21គីឡូគ្រប់គ្នាបាទគ្រប់គ្នាអញ្ចឹងនៅក្នុងទម្រង់មួយគាត់រស់នៅក្នុងស្មារតីមួយដែលមានពាក្យថា mastery បាទភាពអស្ចារ្យនៅក្នុងខ្លួនរបស់គាត់អញ្ចឹងគាត់ move ទៅមុខលឿនគាត់រីចម្រើនតមកទៀតនៅពេលដែលគាត់រត់ហើយត្រឡប់មកវិញយើងមានកម្មវិធីមួយគឺត្រាំតកបាទមេកំពុងតែល្ងាមេកំពុងតែត្រជាក់យើងទិញតកពីររមាក់ធំធំបាទដាក់នៅក្នុងអាងតកអលីអត់តនអស់រួចហើយខ្ញុំមានកម្មវិធីមួយចំនួនតកតជាមួយ body movement តកតជាមួយនឹង press ការដកដង្ហើមទីសាសដកដង្ហើមធ្វើម៉េចនៅពេលដែលយើងបើសិនជាយើងនៅក្នុងតកកយើងអត់រត់ធុតព្រោះខ្ញុំងូតតកករាល់ថ្ងៃបាទខ្ញុំអាចបើសិនជានៅក្នុងអាងទឹកដែលមានតកក 50% ទឹក 50% មិនថាសិតតែតកកដែលខ្ញុំអាចចុះទៅបានខ្ញុំអាចត្រាំបានជិត10នាទីពីមុនហើយខ្ញុំជឿថាខ្ញុំអាចបន្តត្រាំលើសពី10នាទីបាទអញ្ចឹងខ្ញុំបានបន្តនៅសមត្ថភាពនៅក្នុងការងូតតកកការត្រាំតកទៅកាន់បងប្អូនយើងបន្ទាប់ពីគាត់រត់យើងធ្វើនៅ movement មួយចំនួនយើងអនុវត្តនៅការត្រៀមនៅធម៌ពលដើម្បីយើងចុះទៅក្នុងតកនៅខណៈដែលមេឃកំពុងតែត្រជាក់អញ្ចឹងគាត់ត្រាំតកគាត់ងូតតករួចហើយខ្ញុំ move ទៅផ្នែកទី2គឺខ្ញុំដាក់ចំណងជើងកម្មវិធីហ្នឹងគឺឈ្មោះថា oceanic meditation ដែលសមាធិនៅក្នុងទឹកសមុទ្របាទដោយសារយើងឧបកិច្ចទេទឹកអាងទេតែយើងធ្វើនៅក្នុងទម្រង់មួយដែលឲ្យមនុស្សដេកនៅលើទឹករួចដំបូងឡើយមនុស្សម្នាក់បាទយើងត្រូវគាត់ត្រូវត្រូវនៅក្នុងពេលមួយដែលយើងមានអារម្មណ៍ថាគាត់នៅត្រឹងដូចជាមនុស្សស្លាប់ហើយដោយឡែកគាត់នៅដកដង្ហើមបាទគាត់ដូចគេដូចស្លាប់យើងប្រឡែងរួចគាត់ដាច់នៅលើទឹកនៅពេលហ្នឹងឯងដែលគាត់បញ្ចេញគាត់រំសាយគាត់ប្រឡែងចោលនៅអារម្មណ៍ខ្លាចស្លាប់បាទព្រោះទឹកខ្ញុំដឹងតែកាលណាយើងលិចទៅហើយយើងបើសិនទឹកជ្រៅសម្រាប់អ្នកអត់ចេះហែលគឺស្លាប់បាទខ្លាចអីទៀតបាទខ្លាចទឹកចូលច្រមុះអ្នកខ្លាចខ្លាចស្លាប់ខ្លាចទឹកចូលច្រមុះខ្លាចទឹកតូចចូលទៅជាបាទអារម្មណ៍តឹងណែននៅក្នុងរាងកាយរបស់គាត់អារម្មណ៍ស្អប់អារម្មណ៍ខឹងអារម្មណ៍ចង់គំនុំមួយចំនួននិយាយចំទៅវាគឺជាវិធីសាស្ត្រមួយដែលគេប្រើប្រាស់ដើម្បីធ្វើឲ្យសះស្បើយយើងអត់ប្រើពាក្យថាព្យាបាលទេតែលក្ខណៈ spiritual healing អញ្ចឹងធ្វើឲ្យសះស្បើយនៅពេលដែលគាត់នៅលើទឹកហើយគាត់អាចណែតដូចជាគល់ឈើអាចណែតដូចជាដុំតកហើយយើងមាន process បន្តទៀតនៅពេលដែលគាត់ណែតដូចស្លាប់គាត់មានអារម្មណ៍ថាគាត់ដូចដុំតកហើយគាត់ចាត់បានថាលាយខ្លួននៅក្នុងទឹកដោយសារនៅពេលហ្នឹងគឺ there is no separation between nature and you មានថាយើងមិនមានការផ្ដាច់គ្នារវាងយើងក្នុងនាមយើងជាមនុស្សហើយនឹងជាមួយយើងក្នុងនាមយើងជាចំណែកមួយនៃធម្មជាតិបាទអញ្ចឹងនៅពេលដែលគាត់ណែហើយគាត់មានអារម្មណ៍ថាគាត់លាយចូលទៅក្នុងទឹកនៅពេលហ្នឹងឯងនៅក្នុងភាសារបស់សមណគោដំគឺតកតើពាក្យថាអហោសកម្មឬក៏ detach បាទយើងមិនមានចិត្តជាប់ជំពាក់ជាមួយរាងកាយរបស់យើងយើងមិនមានចិត្តជាប់ជំពាក់ជាមួយនឹងអារម្មណ៍ខឹងហើយនៅពេលនោះឯងបើសិនជារាងកាយរបស់យើងមិនមានចិត្តជាប់ជំពាក់ប
ហើយយើងទៅខឹងអ្នកណាយើងទៅស្អប់អ្នកណាបាទគេ call មករហូតបាទអញ្ចឹងវាដោយសារកុំព្យូទ័រខ្ញុំបាទ iPad ទូរស័ព្ទដៃវា connect គ្នាកាលណា call ទៅវាតគ្នារហូតបន្ទាប់ពីយើងមានកម្មវិធីត្រាំតកោនៅពេលថ្ងៃខ្ញុំមានកម្មវិធី session បន្តទៀតតទៅជាមួយនឹង breakthrough session តទៅជាមួយនឹងការឆ្លើយ reflection questions បាទ call មក3 4ដងអញ្ចឹងខ្ញុំបានចោទជាសំណួរចំនួន11សំណួរដែលសំណួរទាំងអស់នោះសំណួរខ្លះនៅពេលដែលបងប្អូនយើងគាត់ឆ្លើយគាត់ចាប់ដើមស្រក់ទឹកភ្នែកស្រក់ទឹកភ្នែកមកគាត់ចាប់ដើមមានអារម្មណ៍ breakthrough គាត់ចាប់ដើមរកឃើញអីមួយដែលជាប្រភពធម្មពលនៅក្នុងជីវិតរបស់គាត់បាទអញ្ចឹងយើងមាន session ជាបន្តបន្ទាប់ដើម្បីឲ្យគាត់ធ្វើការឆ្លងបញ្ចាំងធ្វើការសិក្សារៀនសូត្រពីម្ពេលទៅម្ពេលហើយបន្តមកទៀតចាប់ពេលល្ងាចយ៉ាងណាយើងមានកម្មវិធីលក្ខណៈជា celebration នៃតិចតួចហើយបន្តមកទៀតនៅពេលព្រឹកយើងមានកម្មវិធី sunrise meditation យើងធ្វើសមាធិតាមរយៈការសំយោគជាមួយនឹងពលឺព្រះអាទិត្យដើម្បីយើងផ្សារភ្ជាប់ជាមួយនឹងមណ្ឌលនៃជីវិតរបស់យើងនៅក្នុង Taoism មានន័យថានៅក្នុងលក្ខណៈ Yin and Yang តែខ្មែរយើងធ្លាប់មើលរឿងចិនលក្ខណៈរូបដូចបឧតាំងបាទនេះស្រៀងទេនៅក្នុង Yin and Yang នៅក្នុង The Secret of Golden Flower ក៏ដូចជានៅក្នុងគម្ពីរក្បួនច្បាប់របស់ខាង Hindu ឬក៏នៅក្នុងពុទ្ធសាសនានៅផ្នែកទីបេចិនអីគឺគេជំនឿតាក់ទងជាមួយនឹង third eye បាទផ្នែកទី3រួមជាមួយនឹងមណ្ឌលជីវិតដែលមានការផ្សារភ្ជាប់គ្នាតាក់ទង Kundalini ហើយបន្តមកទៀតយើងអាចប្រើប្រាស់ធម្មពលឬព្រះអាទិត្យដើម្បីយើង open ដើម្បីយើងផ្សារភ្ជាប់ជាមួយនឹងមណ្ឌលជីវិតរបស់យើងអញ្ចឹងនៅពេលព្រឹកយើងធ្វើ sunrise meditation បាទការសមាធិតាមរយៈការសំយោគពលឬព្រះអាទិត្យបន្តមកទៀតបាទមានក្រុមការងាររបស់ខ្ញុំរតកែវគាត់ផ្ដល់នៅកម្មវិធីអាសនាយោគាអាសនាយោគាគឺជាយោគាបែបប្រពៃណីរបស់ឥណ្ឌាដែលមានអាយុកាល 5-6000 ឆ្នាំកន្លងមកហើយដែលកន្លងមកខ្ញុំធ្លាប់សិក្សារៀនសូត្រជាមួយនឹងគ្រូឥណ្ឌាបាទហើយនៅក្រុមការងាររបស់ខ្ញុំគាត់មានអ្នកដែលគាត់ឆ្លងកាត់រៀនយោគាច្រើនគាត់អនុវត្តយោគាច្រើនអញ្ចឹងគាត់ផ្ដល់ជូននៅយោគាបន្ទាប់ពីយោគាយើងត្រឡប់មកវិញបាទយើងជិះលើឡានយើងធ្វើការឆ្លុះបញ្ចាំងសូម្បីតែនៅលើឡាននៅពេលដែលពួកគាត់ឆ្លុះបញ្ចាំងចែករំលែកនៅបទពិសោធន៍នៃការរត់របស់ពួកគាត់ក៏គាត់មាន breakthrough ដែរបាទបងប្អូនយើងក្នុង mastery យល់វិភាគថា breakthrough គាត់ breakthrough ចាប់ផ្ដើមដោយសារតែគាត់ដើរដល់ដំណាក់កាលមួយដែលគាត់រកឃើញនៅអ្វីមួយដែលជា spark អ្វីមួយដែលជា buzzy បាទអ្នកជិះម៉ូតូយើងដឹង buzzy បាទ buzzy មានន័យថាបើសិនជាម៉ូតូយើងដកតែ buzzy ចេញឬក៏ផ្ដាច់ការតភ្ជាប់រឿងខ្សែភ្លើងជាមួយប៊ូស៊ីគឺវាលែងឆេះហើយអញ្ចឹងនៅពេលដែលគាត់រកឃើញមានថាគាត់មានចំហេះនៃកម្លាំងដែលគាត់អាចអនុវត្តការងារប្រកបដោយភាពរឹងមាំភាពមឹងម៉ាត់ដោយមិនចាំបាច់ត្រូវការអ្នកខាងក្រៅដើម្បីគាត់ជំនួយលើកទឹកចិត្តបាទជាបន្តទៀតបានផ្ដល់ជា assignment ឲ្យគាត់assignment គាត់ថតវីដេអូឲ្យគាត់ផុសចូលក្នុង group mastery 2.0 ហើយបន្តមកទៀតអ្នកខ្លះគាត់បំលែងភេចបាទគាត់បំលែងនៅបទពិសោធន៍របស់គាត់ឲ្យខ្លះទៅជាបទចម្រៀងនោះឲ្យគាត់ច្រៀងដាក់ផុសចូលក្នុងកម្មវិធី mastery 2.0 family very powerful very entertaining entertaining ហើយបន្តមកទៀតវាឆ្លុះបញ្ចាំងពីអារម្មណ៍មួយចំនួនលក្ខណៈ love បាទស្គីស្រឡាញ់និងការរាប់អានរវាងគ្នានឹងគ្នាដែលមានបងប្អូនយើងនៅក្នុង Mastery 2.0 ពីបណ្ដាក្រុមផ្សេងផ្សេងចូលរួមតាំងពីក្រុមទី1ឡើងទៅរហូតដល់ក្រុមទី11បាទអញ្ចឹងល្អមែនទេដូចយុគមិញយើងធ្វើ Full Moon Meditation មានបងប្អូនយើងតាំងពីក្រុមទី1ទី2ទី3ទី4ទី5ទី1ទី7ទី3ទី4 10 11បាទ11ក្រុមចូលរួមបាទតំណាងក្រុមមិនមកទាំងអស់ទេមានគ្រប់ក្រុមមកគ្រប់ក្រុមអញ្ចឹងឃើញថាល្អមែនទេអ្វីដែលប្រសើរអ្វីដែលល្អនោះគឺមិត្តភាពតំណតំណងដែលគាត់ផ្ដល់ឲ្យគ្នាទៅវិញទៅមកនៅក្នុងទម្រង់មួយដែលមិនមែនជាការតំណតំណងคล้ายๆដើម្បីចង់បានផលប្រយោជន៍ពីគ្នាទេគឺជាការតំណតំណងគឺជាក្តីស្រឡាញ់ដែលផុសចេញពីបេះដូងគឺជាការតភ្ជាប់លក្ខណៈ
ស្មារតីលក្ខណៈដួងព្រលឹងមួយដែលគាត់រាប់អានគាត់ផ្ដល់នូវក្តីស្រឡាញ់ឲ្យគ្នាទៅវិញមកនោះឯងគឺជា the spirit of humanity បាទខ្ញុំបាទខំសរអរគុណច្រើនបាទដោយសារមានគេខលម្ដងហើយម្ដងទៀតប្រហែលជាមានអីដែលខ្ញុំត្រូវខលត្រឡប់ទៅវិញអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់បងប្អូនយើងនៅពេលនេះបាទបើសិនជាបងប្អូនរៀនបាននៅចំណេះដឹងអ្វីមួយល្អចេញពីការចែករំលែករបស់ខ្ញុំបងប្អូនអាចខមមិននៅខាងក្រោមហើយបើសិនជាបងប្អូនចង់ជួបចង់សិក្សាចង់ទទួលបានការបង្ហាត់បង្ហាញពីខ្ញុំផ្ទាល់ឬក៏ពីក្រុមការងាររបស់ខ្ញុំដោយសារខ្ញុំនឹងធ្វើការចាប់ផ្ដើមនៅកម្មវិធី online coaching ក្នុងពេលឆាប់ឆាប់បាទបងប្អូនអាច comment ឬក៏ message ចូលទៅក្នុង group របស់ខ្ញុំបាទនៅពេលនេះខ្ញុំចូលទៅក្នុង page របស់ខ្ញុំបាទ inbox បាទអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយខ្ញុំបាទខំសិតបាទអរគុណចា៎ bye bye